ដើម្បីទទួលបានចំណេះដឹងល្អៗបន្ថែមសូមចូលទៅកាន់ Channel YouTube Ourn Sarath ហើយចុចពាក្យ Subscribe រួចចុចសញ្ញារូបកណ្ដឹងសំណួរពី IT សវណ្ណលោកគ្រូខ្ញុំសូមសួរមួយ មនុស្សចេះតែខ្ជិលនិងមនុស្សល្ងង់តែឧស្សាហ៍មួយណាល្អជាង អ្នកសួរហ្នឹងការពិតគាត់ដឹងហើយ ប៉ុន្តែគាត់សួរហ្នឹងដូចជាចង់ឌឺទៅអ្នកណាម្នាក់ ហើយជាពិសេសឌឺទៅអ្នកចេះ តាមមើលណាតាមស្មាន គំគិតថាជារឿងត្រឹមត្រូវអីអានឹងគ្រាន់តែបងស្មានទេ មនុស្សចេះតែខ្ជិល ហើយមនុស្សល្ងង់តែឧស្សាហ៍ តើមួយណាប្រសើរជាង បាទ បើយើងនិយាយទៅគឺមនុស្សល្ងង់តែឧស្សាហ៍ហ្នឹងប្រសើរជាង មនុស្សចេះហើយខ្ជិលចប់ត្រឹមខ្ជិល ចប់ត្រឹមខ្ជិលមានន័យថាខ្ជិលអត់ធ្វើសកម្មភាពទេ តែខ្ជិលគឺស្ពឹកស្រពន់ អត់ធ្វើសកម្មភាព ដូចយើងមានរថយន្តដល់ទំនើប 1 ជារថយន្តដែលសេរីថ្មី ម៉ាស៊ីនល្អ ថ្នាំល្អ អ្វីៗល្អគ្រប់យ៉ាង ដែលអាចបើកទៅមុខបាន ប៉ុន្តែរថយន្តនោះអត់បើកទៅមុខ អត់បើកទៅមុខដោយហេតុថាអត់មានម្ចាស់ ដោយហេតុថាគ្មានអ្នកបើក ដោយហេតុថាវាម៉ាស៊ីនរបស់វាមិនត្រូវបានអ្នកណាយកមកប្រើ អញ្ចឹងបើមនុស្សយើងចេះហើយ ខ្ជិលអត់មានអ្វីកើតឡើងទេ ដូចជាឈើក្រញូងដល់ល្អ ដែលគ្មានអ្នកណាគេយកមកប្រើការ ឬដែលមិនបានប្រយោជន៍អ្វីតរទៅសោះ ដល់ពេលមនុស្សល្ងង់ ប៉ុន្តែគាត់ឧស្សាហ៍ ការឧស្សាហ៍ហ្នឹងគឺជាការចាប់ដើមនៃការបើកគំនិត បើកបញ្ញា ហើយក៏ជាការចាប់ដើមនៃការកកើតនៅអ្វីៗគ្រប់យ៉ាង ប្រសិនបើថ្ងៃនេះគាត់ធ្វើរឿងមួយ ដែលពាក់ព័ន្ធទៅនឹងការចេះដឹង ចំណេះដឹងរបស់គាត់កើនឡើងម្ដងបន្តិចម្ដងបន្តិច គាត់ល្ងង់ យើងប្រាប់ថាឥឡូវរៀនកខទៅ គាត់ក៏ចាប់ដើមរៀនកខ ដោយឧស្សាហ៍ ដោយការព្យាយាម ស្អែកឡើងឲ្យគាត់រៀនមេរៀនបន្តទៀតទៅ ថ្ងៃបន្តទៀតឲ្យមេរៀនលឹះនឹងទៀតទៅ ថ្ងៃបន្តទៅទៀតឲ្យមេរៀនកាន់តែច្រើនជាងនឹងថែមទៀតទៅ ចឹងឲ្យតែគាត់ឧស្សាហ៍បែបហ្នឹង យូរយូរ គាត់នឹងមានចំណេះដឹង ហើយនៅពេលដែលគាត់មានចំណេះដឹង គាត់នឹងក្លាយទៅជាមនុស្សម្នាក់ ដែលមានចំណេះដឹង ដែលឆ្លាត អញ្ចឹងមនុស្សឧស្សាហ៍ គេអាចធ្វើឲ្យឆ្លាតបាន ប៉ុន្តែមនុស្សខ្ជិល មិនអាចធ្វើអ្វីកើតទេ ចប់ត្រឹមខ្ជិលហ្នឹងឯង ស្លាប់ត្រឹមខ្ជិលហ្នឹងឯង កកូតធ្ងន់ រំកិលមិនបាន ផ្លាស់ទីមិនបាន ណា ដូចឆ្កែដែលវាដេកនៅក្នុងផេះអញ្ចឹង វាមិនមានប្រយោជន៍អ្វីដល់ម្ចាស់របស់វាទេ ប៉ុន្តែមនុស្សចេះដែលខ្ជិល វាខុសពីមនុស្សដែលចេះខ្ជិល យល់ទេ មនុស្សចេះដែលខ្ជិល ខុសពីមនុស្សចេះខ្ជិល មនុស្សចេះដែលខ្ជិល មានន័យថា គាត់ចេះដែរប៉ុន្តែទម្លាប់របស់គាត់វាដោះស្នឹម ដោះស្នឹមនៅក្នុងខ្លាញ់ក្បាលពោះហ្នឹង កកូតក៏ធ្ងន់ ដៃក៏ធ្ងន់ ខួរក្បាលក៏ស្ពឹកស្រពន់ ដល់មនុស្សចេះខ្ជិល មនុស្សចេះខ្ជិល មានន័យថា គាត់ខ្ជិលត្រូវកាល ខ្ជិលត្រូវពេលវេលា ខ្ជិលចំពោះរឿងដែលគួរខ្ជិល ខ្ជិលដល់អាយុដែលត្រូវខ្ជិល នោះហៅថាមនុស្សឆ្លាតវៃ ហើយជាការពិតទៅមនុស្សយើងគ្មានអ្នកណាឧស្សាហ៍គ្រប់យ៉ាងគ្រប់រឿងគ្រប់ពេលវេលាទេ វាត្រូវតែមានអ្នកខ្ជិលនៅរឿងខ្លះហើយហើយជាពិសេសមនុស្សដែលចេះខ្ជិលហ្នឹងគឺតែងតែរៀបចំអនាគតបានល្អ គឺគាត់ប្រឹងធ្វើការងារទាំងនៅក្មេងទាំងនៅមានកម្លាំងកំហែងទាំងនៅមានពេលវេលានៅមានឱកាស ដោយគាត់គិតថានឹងផ្លាស់ប្ដូរជោគវាសនារបស់គាត់ឲ្យបានប្រសើរឡើង ហើយចាំគាត់ខ្ជិលនៅពេលដែលគាត់មានអ្វីៗគ្រប់យ៉ាង នឹងហៅថាមនុស្សចេះខ្ជិល មនុស្សយើងអ្នកណាក៏ខ្ជិល ប៉ុន្តែគាត់ថាមួយមិនចេះខ្ជិល មួយចេះខ្ជិល អ្នកមិនចេះខ្ជិលគឺដេកក្នុងកាលដែលមិនគួរដេក ស៊ីក្នុងរបស់ដែលមិនគួរស៊ី ចាយក្នុងពេលវេលាដែលមិនគួរចាយ ចាយក្នុងរឿងដែលមិនគួរចាយ ឧទាហរណ៍ថាគាត់នៅក្មេង មានកម្លាំងមាំមួន មានពេលវេលា មានឱកាសរក ឬក៏ឪពុកម្ដាយគាត់នៅមានទ្រព្យសម្បត្តិធូរធារ ប៉ុន្តែគាត់ខ្ជិលរោបាត់ទៅហើយ ដល់តែពេលគាត់ចាស់ទៅគាត់ចាប់ដើមរោគ ដោយសារបញ្ហាបុកកួតមក គាត់ចាប់ដើមរោគ រោគតាមក្រោយវិញ រោគតាមក្រោយនេះហើយ ដែលធ្វើឲ្យគាត់ខុសកាលៈទេសៈ ហើយបើសិនជាគាត់ខុសកាលៈទេសៈ ការរោគរបស់គាត់អត់មានប្រសិទ្ធភាពទេ ចាស់ហើយសក់ស្កូវហើយ កម្លាំងទ្រុឌទ្រោមហើយ បញ្ហាច្រើនបុកកួតរុំព័ទ្ធរាល់ថ្ងៃ ប្រពន្ធមានកូន រោគយ៉ាងម៉េច បើសិនជាមនុស្សនឹងចេះខ្ជិល គឺគាត់នឹងរោគ នៅ 30% នៃអាយុកាលដំបូងនៃជីវិតរបស់គាត់ ប្រសិនបើគាត់អាយុ 100 ឆ្នាំ ស្លាប់ មនុស្សដែលចេះខ្ជិលគឺ គាត់ចាប់ដើមចំណាយពេលវេលា 30% នៃជីវិតដំបូងរបស់គាត់រៀន 30% ទៀតរោគ ហើយ 30% ចុងក្រោយគឺគាត់សប្បាយ សម្រាប់ពីការងារ មិនធ្វើជាខ្ញុំម្ចាស់នៃជីវិត ធ្វើជាម្ចាស់នៃជីវិត ដើរលេង ដើរចាយ ដើរធ្វើបុណ្យទាន
ដែលចែករំលែកចំណេះដឹងទៅដល់សង្គមទៅដល់ក្មេងជំនាន់ក្រោយនេះហៅថាមនុស្សចេះខ្ជិលដល់អ្នកមិនចេះខ្ជិលគឺកាលពីក្មេងដើរលេងទៅពេលវ័យកណ្ដាលទៅចាប់ដើមទៅរកឬក៏វ័យកណ្ដាលនឹងដើរលេងទៀតហើយដល់ពេលចុងក្រោយជីវិតយ៉ាប់យ៉ឺនអាពេលដែលគេត្រូវខ្ជិលពេលត្រូវខ្ជិលគឺជាពេលដែលកំឡុងទ្រុតទ្រោមកំឡុងទ្រុតទ្រោមយើងត្រូវខ្ជិលយើងត្រូវសម្រាកយើងត្រូវដើរលេង ជាពិសេសចាប់ពីអាយុ50ឆ្នាំទៅត្រូវដើរលេងត្រូវដើរសប្បាយត្រូវដើរធ្វើបុណ្យទានត្រូវដើរចែករំលែកគាត់អត់មានពេលធ្វើរឿងអស់នឹងទេពីព្រោះគាត់ខ្ជិលអស់ហើយអញ្ចឹងបើមនុស្សចេះហើយខ្ជិលមិនល្អទេតែបើមនុស្សចេះខ្ជិលល្អយល់ទេកុំឲ្យច្រឡំពាក្យហ្នឹងណាបើមនុស្សចេះហើយតែខ្ជិលធ្វើការងារមិនល្អទេតែបើមនុស្សចេះខ្ជិលនោះគាត់ចេះរៀបចំផែនការជីវិតរបស់គាត់បានល្អប្រសើរ គាត់ចេះរៀបចំផែនការជីវិតរបស់គាត់ដើម្បីខ្ជិលដើម្បីខ្ជិលគឺដើម្បីឈប់សម្រាកពីការងារដើម្បីសុបាយដើម្បីរីករាយដើម្បីប្រើសេរីភាពអិសរភាពរបស់គាត់ធ្វើជាម្ចាស់ជីវិតពិតប្រាកដអត់ធ្វើជាខ្ញុំកញ្ចេះនៃជីវិតមនុស្សយើងដែលធ្វើការរហូតអស់មួយជីវិតហត់រហូតអស់មួយជីវិតរត់ទៅពេលសម្រាកមិនបានរត់ទៅពេលលំហែមិនបានមនុស្សបែបហ្នឹងគឺមិនជាម្ចាស់ជីវិតទេជាខ្ញុំកញ្ចេះនៃជីវិតហើយមនុស្សដែលចាប់ពីវ័យ50ឆ
จในชีวิตปัจจุบันจังสำหรับสิ่งใดมาเว้นคือบ่เปรียบเทียบมนุษย์แจแต่เชลนั่งมนุษย์หลงงแต่อุษาบองสมชลัยท้ามนุษย์หลงงแต่อุษาคือจิตมนุษย์ได้งี้นั่งปลาเงี้ยนั่งอภิวัตคล้วนงี้นั่งทั่วอ้อยคล้วนมีการที่จำร้านหายจิตมนุษย์อาจยังมีอนาคตรอประสาบ่มนุษย์แจแต่เชลมนุษย์นั่งเด็กแพ้มนุษย์นั่งมีอนาคตมนุษย์นั่งเตรวินีอันตรายหายมนุษย์ได้รอประสาคือจิตมนุษย์ได้แจเชลคือจิตมนุษย์ได้ใจเรียบจำแผนการชีวิตดำไปเอาชีวิตบานรีรีดำไปเอาชีวิตมีนเสรีเพียบดำไปเอาชีวิตเชิญบานดาวโยเปเวเลตต่างอนุดาวสบายดาวบังการประโยชน์ตลอดเนี่ยดนตรีติดสำหรับลูกเนี่ยดำมีนสมดุลจังสูอาจจะเส้นในขนมกบันบานในสมดุลจะเจริญระบบลูกเนี่ยยิ่งขยมหนึ่งเจริญยกสมดุลระบบลูกเนี่ยมกบสลายโซมกุล